ចាឱកាសពិសេសសម្រាប់បងប្អូនកូនក្មួយដែលមានបទពិសោធន៍មួយចំនួនហើយកំពុងតែសម្លឹងរកការងារធ្វើជាបុគ្គលិកពេញម៉ោងក៏ដូចជាបងប្អូនកូនក្មួយដែលមិនទាន់មានបទពិសោធន៍ទេកំពុងតែរៀននៅកន្លែងណាក៏ដោយហើយចង់បានការអនុវត្តជាក់ស្ដែងដើម្បីសំបទពិសោធន៍ឈានទៅដល់ការចាប់យកឱកាសការងារនៅពេលខាងមុខ app កត់លុយសម្រាប់អាជីវកម្មកំពុងតែធ្វើការងារយ៉ាងសកម្មនៅក្នុងការផ្ដល់នូវឧបករណ៍មួយនេះដល់អ្នកប្រើប្រាស់ដែលជាម្ចាស់អាជីវកម្មតូចៗដែលត្រូវការឧបករណ៍សម្រាប់គ្រប់គ្រងចំណូលចំណាយទាញយករបាយការណ៍តាមដានវិភាគនៅប្រតិបត្តិការនៅក្នុងការលក់របស់ខ្លួននោះបងប្អូនអាចដាក់ពាក្យមកឥឡូវដើម្បីទទួលបានឱកាសមួយនេះចាសម្រាប់បងប្អូនយ៉ាងហោចក៏យើងត្រូវការអ្នកហាត់ការ5នាក់ដែរហើយនឹងបុគ្គលិកពេញម៉ោងម្នាក់យ៉ាងហោចណាចាអាចត្រូវការច្រើនជាងហ្នឹងចាប់អារម្មណ៍នៅក្នុងការទទួលបានឱកាសមួយនេះតាក់ទងមកក្រុមការងារយើងភ្លាមដាក់ពាក្យមកផ្ញើជា CV មកអាចទទួលបាននៅឱកាសនៅក្នុងការសម្ភាសភ្លាមៗហើយធ្វើការងារភ្លាមៗផ្ទាល់ជាមួយអ្នកគ្រូតែម្ដងចាអ្នកគ្រូនឹងជួយឲ្យបងប្អូនមានព័ត៌មានពេញលេញទទួលបានចំណេះដឹងតាក់ទងទៅនឹងការផ្ដល់សេវាកម្មអតិថិជនពីព្រោះតំណែងមួយនេះយើងហៅថាជា customer support ភាសាអង់គ្លេសបែបហ្នឹងតែខ្មែរបកប្រែថាជាបុគ្គលិកឬក៏អ្នកហាត់ការផ្នែកផ្ដល់សេវាកម្មអតិថិជនមានន័យថាផ្ដល់ជូនព័ត៌មានលម្អិតធ្វើយ៉ាងណាឲ្យអ្នកដែលទំនាក់ទំនងមកយើងដើម្បីទទួលបាននៅ app កត់លុយសម្រាប់អាជីវកម្មនេះប្រើប្រាស់នោះផ្ដល់ព័ត៌មានលម្អិតហើយច្បាស់លាស់ហើយពេញលេញជួយពួកគាត់ឲ្យអាចប្រើប្រាស់ app កត់លុយសម្រាប់អាជីវកម្មបានពីព្រោះវាមានប្រយោជន៍សម្រាប់គាត់មែនទែនអញ្ចឹងតាន់កិច្ចការងារយើងកំពុងតែច្រើនធំចាជាបេសកកម្មមួយជួយលើកកម្ពស់ចំណេះដឹងហិរញ្ញវត្ថុក៏ដូចជាលើកកម្ពស់ការគេហៅថាបរិយាបន្នហិរញ្ញវត្ថុណាដើម្បីឲ្យអាជីវកម្មម្ចាស់អាជីវកម្មហ្នឹងអាចប្រើប្រាស់ឧបករណ៍ដ៏ពិសេសមួយនឹងបានរួចរាល់ឡើងណាដាក់ពាក្យមកឥឡូវនេះទទួលបានឱកាសការងារក៏ដូចជាឱកាសនៅក្នុងការហាត់ការដើម្បីបានបទពិសោធន៍អរគុណ។